សួស្តីបងប្អូនទាំងអស់គ្នាជាទីមេត្រីសូមស្វាគមន៍មកកាន់ការរៀនអង់គ្លេសយើងបន្តទៀតថ្ងៃនេះយើងនឹងរៀនមេរៀនស្រៈវែងភាគ4បាទសូមបងប្អូននៅតែបន្តតាមដានមេរៀននេះរហូតដល់ចប់ណាព្រោះពេលបងប្អូនតាមដានមេរៀននេះរហូតដល់ចប់បងប្អូននឹងចេះអានពាក្យអង់គ្លេសទៅហើយចេះប្រកបពាក្យអង់គ្លេសទៅនិយាយរួមបងប្អូនអាចអានភាសាអង់គ្លេសបាទអាចឃើញពាក្យនរណាឃើញប្រយោគនរណាឃើញសភៅនរណាក៏យើងអាចអានបានដែរហ្នឹងហើយសម្រាប់បងប្អូនណាដែលមិនទាន់ចេះសូសំឡេងជាជំនាញអង់គ្លេសបងប្អូនអាចមើលនៅក្នុង link វីដេអូដែលខ្ញុំនឹងដាក់នៅក្នុង description នៅក្នុងវីដេអូនេះបានខ្ញុំបងប្អូនសូមមើលទៅព្យាយាមមើលរហូតទៅបងប្អូននឹងចេះសូសំឡេងទាំងអស់ហ្នឹងហើយនឹងជួយបងប្អូនរៀនប្រកបលឿនចេះប្រកបលឿនបាទសូមមើលទៅអស់គ្នាអញ្ចឹងស្រៈវែងគឺជាស្រៈទាំងឡាយណាដែលមានស្រៈ2នៅក្នុងនោះឧទាហរណ៍ថាពាក្យនេះមានស្រៈ2 1 2ឃើញបងប្អូនឃើញពាក្យនឹងមានស្រៈ2ឯងស្រៈ i ហើយស្រៈ e អញ្ចឹងបើឃើញមានស្រៈ2អញ្ចឹងគេហៅថាជាស្រៈវែងអញ្ចឹងបងប្អូនកាលណាឃើញស្រៈ2អញ្ចឹងស្រៈ2អញ្ចឹងដូចខ្ញុំចង្អុលតែអញ្ចឹងយើងប្រកបតែអាមួយឯងអាឃើញអត់ប្រកបឯណាអញ្ចឹងប្រកបតែនេះអើក៏តែមួយនេះឯងអាឃើញអត់ប្រកបអាហ្នឹងអសអាយអញ្ចឹងសំឡេង i ដល់ដដែលអានេះបូកនឹង i ថាយអានេះស្មើនឹងអសថឬក៏ធឺអាថថ i ថាយថ i ថាយយល់ទេបងប្អូនអានេះមិនអសធឺ i ថាយឬក៏ថ i ថាយថាយបើប្រែថាកបាត់កកកចាំមើលពាក្យបន្តមានស្រៈ2ដែរណាខ្លះ1 2អានេះអត់ប្រកបហ្នឹងហើយអ2អញ្ចឹងមិនប្រកបក្រោយគេអត់ប្រកបវាអត់មានសំឡេងទេចា2អសនេះគឺអសណណឬក៏ណណអាយណាយអសអាយសំឡេងដែរណអាយណាយឬក៏ណអាយណាយចានេះសំឡេងវាអញ្ចឹងគេអានថាណអាយណាយknife knife អាឃើញនេះឧបករណ៍អត់អស់ទេណាយលើកំដល់ទៀតពីអសនេះណណណអាយណាយណាយនឹងណាយនឹង knife knife ណឹង knife បបហេតាកំបិតកូនកំបិតកូនកំបិត knife កំបិតឡើមើលស្រាប់ពីរដែរ1 2យើងអត់ប្រកបមួយណាគឺយើងអត់ប្រកបអាមួយក្រោយហ្នឹងហើយដូចខ្ញុំឆូតហ្នឹងបែរថាអត់ប្រកបឯងចាំប្រកបតាមុខឯងតើនេះសំឡេងធើអាយថាយធើអាយថាយចានេះស្មើថាមើឬក៏មើហ្នឹងធើអាយមើធើអាយមើបញ្ជាក់ម្ដងទៀតធើអាយថាយដល់សអេមនេះស្មើថាមើឬក៏មើមើធើអាយធើអាយមើថែមគេអានថាថែមថែមថែមគេអានកាច់តថែមបបែថាពេលវេលាហ្នឹងហើយខ្ញុំនឹងបបែថាពេលវេលាសូមមើលពាក្យចុងក្រោយហើយនេះមានស្រៈ2ដែរ1 2អោះបកកមួយណាអត់មានស្រៈ2អញ្ចឹងកបតាមមុខឯងមួយនេះនេះសំឡេងអីគេបងប្អូនសំឡេងអាយដដែលឃើញអសអាយអញ្ចឹងវាសំឡេងអាយដដែលណាហើយលះលះអាយឡាយលះលះនេះស្មើឡអសលឬក៏ឡឡអាយឡាយលឺអាយឡាយឡាយបបែថាហកអញ្ចឹងចំពោះបងប្អូនណាដែលអត់យល់បងប្អូនអាចខមមិនក្នុងវីដេអូនោះបានចាំខ្ញុំជួយឆ្លើយតបបាទសូមអរគុណ